នៅទីបំផុតលោកឃឹមវាសនាបានយល់ព្រមធ្វើការរំសាយការជួបជុំហើយក្រោយពីមានប្រតិកម្មខ្លាំងៗពីអាញាធិធិនិងមន្តីធម្មការនិងសាសនាសាវាគុំព្រៃមិត្តវិលមកកាន់នេតិព័រមីនចិត្តនិងអន្តរាជថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បានប្រេយមិត្តពេញចិត្តក្នុងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះ សូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីជាបន្តបំព៌តទៅទៀតនៅក្នុងឆាននេះខេត្តសៀមរាបកាលពីថ្ងៃទី27ខែសីហាឆ្នាំ2022នេះអាក្យដំហ៊ុនមនិតអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកម្មនៃกระทรวงការពាជាតិកម្ពុជានិងលោកទាសសីហាអភិបាលនៃគណៈអភិបាលខេត្តសៀមរាប បានចុះទៅដល់ផ្ទះរបស់លោកខឹមវាសនាផ្ដាល់ក្រៅពីមានមនុស្សរាប់ពាន់ម៉ឺននាក់បានប្រមូលផ្ដុំគ្នានៅចំការរបស់លោកខឹមវាសនាផ្ដាល់ដែលជាប្រធានគណៈបកសម្ព័ន្ធនៃប្រជាធិបតេយ្យ LDP ស្ថិតក្នុងភូមិថ្មជលខុំត្បែងស្រុកបន្ទាយស្រីខេត្តសិមរៀបនៅក្នុងការចុះទៅជួបនោះផងដែរអាយកដំហ៊ុនមនិតនិងអភិបាលនៃគណៈអភិបាលខេត្តសិមរៀប និងកងកម្លាំងទាំងអស់បានប្រាប់ឲ្យលោកខំវាសនារំសាយការជួបជុំនេះនៅត្រឹមថ្ងៃទី28ខែសីហានេះគណៈលោកខំវាសនាយល់ព្រមសហការជាមួយនឹងកងកម្លាំងសមត្ថកិច្ចប៉ុន្តែលោកសូមពន្យាពេលរំសាយការប្រមូលផ្តុំនេះនៅថ្ងៃទី30ខែសីហាឆ្នាំ2022ខាងមុខជំនួសវិញជាស្ដាយមានមនុស្សប្រស្រ័យខ្មេងចាស់រាប់ពាន់បាអ្នក ក្នុងរយៈពេល71អាទិត្យសោះដែលបាននាំគ្នាប្រមូលផ្ដុំមកពីតាមបណ្ដាខេត្តក្រុងទាំង25នៅចំការរបស់លោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជេតថាបតីប្រមាណ720ហិកតាស្ថិតនៅក្នុងភូមិសាសឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបតាមការឃោសនារបស់លោកខឹមវាសនាផ្ដាល់ក្នុងនោះផងដែរលោកខឹមវាសនានេះប្រមាណថ្ងៃជាប់ជាប់គ្នា តាំងពីថ្ងៃទី23រហូតដល់ថ្ងៃទី26ខែសីហានេះបានដង្ហោយហៅអ្នកគាំទ្ររបស់ខ្លួនទាំងក្នុងនិងក្រៅប្រទេសជួបជុំគ្នានៅដីចម្ការរបស់ខ្លួនទីនោះប្រមាណជាទីដែលលោកអះអាងដោយខ្លួនឯងថាមានសក្សមវន្តភាពពីការលេចឡុងផែនដីដោយបាតុពូតចម្លែក Black Hole លោកតេងចាន់ណាតស្នងការរងនគរបាលខេត្តសៀមរាបបានបន្តឲ្យដឹងទៀតថាកងកម្លាំងរបស់លោកកំពុងតែតាមដានរាល់សកម្មភាពបន្តរបស់ក្រមលោកឃុំវាសនានេះចំណាយលោកឃុំវីណងអភិបាលស្រុកបន្ទាយស្រីវិញបានគូសបញ្ជាក់ឲ្យដឹងផងដែរថាក្នុងនាមអញ្ញាធិការស្រុកគឺកំពុងតាមដាននៅរាល់សកម្មភាពនៃការប្រមូលផ្ដុំមនុស្សរបស់លោកឃុំវាសនានេះដែរលោកបន្តថាការប្រមូលផ្ដុំនេះ មានចំនួនមនុស្សច្រើនលើសពីការស្មានដោយមិនបានស្នើ som ការអនុញ្ញាតពីអាជ្ញាធរជំនន់ឡាវីលោកខំវាសនាតាមរយៈទំព័រ Facebook របស់លោកបានធ្វើការអត្ថាធិប្បាយជាបន្តបន្តពីការកើតមានបាតុភូត Black Hole ដែលអះអាងថានឹងកំទេចផែនដីនេះដោយដោយការលិចលង់ដោយទឹកសមុទ្រឲ្យមានតែកន្លែងរបស់លោកទេដែលមានសេរីភាព ជាមួយគ្នានេះលោកបានឃោសនាអំពីវនៀងដល់អ្នកគាំទ្រទាំងក្នុងនិងក្រៅប្រទេសឲ្យធ្វើដំណើរទៅកាន់តំបន់នោះជាលັດតផលមានអ្នកដែលឈ្មោះឲ្យនំគ្នានំមកទាំងកូនបាទទាំងចៅស្រុកទៅតាមការឃោសនារបស់លោកខំវិសនាប៉ុន្តែទន្ទឹមគ្នានេះក៏មានការចែងមកអំពីវនៀងកុំឲ្យប្រជាពលរដ្ឋជឿតាមការប៉ាន់ស្មាន ដែលគ្មានលក្ខណៈវិទ្យាសាស្ត្ររបស់លោកឃុំវាសនាពីស umn ាក់ក្រសួងស្ថាប័នពពាន់មួយចំនួនធំផងដែរលើពីនេះទៅទៀតប្រជាពលរដ្ឋខ្មែរខ្លះក៏បានប្រតកម្មនិងបានរិះគន់ធ្ងន់ធ្ងន់ទៅលើលោកឃុំវាសនាដែលជាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យថាក៏ពុំតែធ្វើការបោកប្រាស់អ្នកគ្រប់គ្រងនិងធ្វើឲ្យមានចលាចលនៅក្នុងសង្គមខ្មែរថែមទៀតផងដែរសម្រាប់តែម៉ោង7 2រាជ ថ្ងៃទី27ខែសីហាឆ្នាំ2022លោកឃឹមវិសនាត្រូវបានអាញាធិបតេហៅស៊ូនំតេតតងនឹងការតាំងខ្លួនជាប្រធមសង្គ្រោះពិភពលោកតែគេមិនទាន់ដឹងច្បាស់ថាតើអាញាធិបតេមានចំណាត់ការយ៉ាងណាចំពោះលោកឃឹមវិសនានោះទេបណ្ដាលឲ្យយើងងាកទៅមើលមន្ត្រីធម៌អាការនឹងសាសនាខេតសៀមរាបនៅថ្ងៃទី27ខែសីហានេះ បានចេញសិកដីជួនដំណឹងមួយជួនរដ្ឋបាលខេត្តសៀមរាបដើម្បីជួយទប់ស្កាត់បំទន់ករណីបំផុសបំផុលប្រជាពលរដ្ឋដែលតាំងខ្លួនឯងជាទូអង្គព្រះព្រំដោយលោកខំវាសនាជាប្រធានគណៈបសម្ពន្ធតាមបីប្រជាធម៌បតៃនៅភូមិសរសៃឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបមន្ត្រីធម្មការនិងសាសនាបានបញ្ជាក់ថាក្នុងអំឡុងពេល ពី3ថ្ងៃកន្លងមកនេះលោកខាំវាសនាប្រធានគណៈបសម្ពន្ធដើម្បីប្រជាធិបតេយ្យបានមកស្ណាក់នៅដីចំការមរិទ្ធរបស់ខ្លួនស្ថិតនៅភូមិសសៃខុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបបានតាំងខ្លួនជាតួអង្គព្រំពួកអមនុស្សអំបោទេវតាបំផោកបំផុលប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសថានឹងមានអភូតហេតុរមជួយផែនដីនិងកើតមានទឹកចំនួនក្នុងពេលឆាប់ៗនេះ ដោយឲ្យប្រជាពលរដ្ឋនាំគ្នាប្រញាប់ប្រញាល់រត់មកក្រកកោននៅមដុំដីចាំការរបស់គាត់ជើងភ្នំគូលែនហត្តជាពិសេសនៅខេត្តសៀមរាបតើបឫជផត់ពីក្រួសទាំងនេះបានតន្ទឹមនឹងនេះដែរមន្ត្រីធម្មការនឹងសាសនាខេត្តសៀមរាបបានបញ្ជាក់ថាករណីនេះដែរគឺជាការបំផុសបំផុលដើម្បីតែផលប្រយោជន៍តរខ្លួនផ្អែកតាមខ្លឹមសារបាទ ខល <melodic00> ំសាសារាចរអន្តរក្រសួងលេខ003សរបានចែងថាហាមធ្វើសកម្មភាពខុសច្បាប់តាំងខ្លួនជាអ្នកមានប៉ុនឬជាព្រះបាទធម្មកដោយយកព្រះនាមព្រះពុទ្ធសាសនារបស់រដ្ឋមកបាំងបတ်មកឲ្យចតាផ្ដាល់ខ្លួនតាមបីផលប្រយ៉ាងណាមួយសូមបញ្ជាក់ជូនផងដែរថាស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េ នៅថ្ងៃទី25ខែសីហាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសណែនាំជាថ្មីថ្មីថាថ្មីថ្មីនេះស្ថានទូតបានទទួលព័ត៌មានពីការឃោសនាប្រជាភិធុតបែបអប័យជំនឿប្រឆាចាកពីការប៉ាត់ដែលបានបំផុសបំផុលឲ្យបងប្អូនខ្មែរដែលកំពុងបំរើការងារនឹងរស់នៅសាធារណរដ្ឋកូរ៉េមានការផុតផៃ នឹងបោះបង់ច ਾਲ ការងារនឹងទ្រាំសម្បត្តិហើយវិលត្រឡប់ទៅកម្ពុជាវិញយ៉ាងតក់ក្រហល់ជាទីបំផុតដោយធ្វើឲ្យថាកាយមួយចំនួននៅក្នុងប្រទេសកូរ៉េបានដាក់ពាក្យបណ្ដឹងមកស្ថាប័នពាក់ព័ន្ធដោយសារកម្លាំងការងារខ្លះមានពលករឈប់ច្រើនអ្នកពេកធ្វើឲ្យបាត់បង់តម្លាងការងារនិងកក់ស្ទះការងារផងដែរអញ្ចឹងបងប្អូនអត់គ្នាបាទលោកខឹមវាសនាអាយុលព្រមនៅប្រិមត្តបាទ ឲ្យយល់ព្រមហើយគឺយល់ព្រមរំសាយតែមិនមែនរំសាយនៅថ្ងៃ28នេះទេគឺរំសាយនៅថ្ងៃទី30ខែសីហាឆ្នាំ2022សូមប្រិយមិត្តជ្រាបជាព័ត៌មានអញ្ចឹងលោកខឹមវិស្នាបានបញ្ជាក់ឲ្យថាបាតុភូតប្លែកហូលនេះគឺរੂចផុតតែខិត ਸੀਂ រៀបពិសេសគឺនៅដីចំការរបស់โลกនៅជើងភ្នំកូលេនថាមិនលេចទេ ឥឡូវនេះព័ត៌មានមួយទៀតដែលបានចេញផ្សាយមកដូចគ្នាដោយអភិបាលស្រុកបន្ទាយស្រីលើកឡើងថាកម្ពស់ទឹកស្ទឹងបន្ទាយស្រីបានហក់ឡើងតែមិនមានពាក់ព័ន្ធទៅនឹងប្រសិទ្ធភាពអនុភាពនៃកម្លាំងបើកទាញរបស់វ៉ាលេកហូលនោះទេអភិបាលស្រុកបន្ទាយស្រីបានលើកឡើងថាកម្ពស់ទឹកស្ទឹងបន្ទាយស្រីបានហក់ឡើងគួរឲ្យកត់សម្គាល់ក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះ ដោយសារតែស្រុកបន្ទាយស្រីកំពុងទទួលរងនូវអតិពលនៃភ្លៀងធ្លាក់ចោកចំជាប់ៗគ្នាបណ្ដាលឲ្យលិចផ្ទះបងប្អូនប្រជាពលរដ្ឋមួយចំនួនប៉ុន្តែមិនទាន់មានអ្វីដែលគួរឲ្យព្រួយបារម្ភនៅឡើយទេហើយក៏មិនទាន់ដល់កម្រិតត្រូវប្រកាសអាសន្ននោះដែរសូមបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកបន្ទាយស្រីជាពិសេសអ្នករស់នៅតាមបណ្ដាយដងស្ទឹងនិងនៅតាមច្រលោងជើងភ្នំគូលែន ដែលមានមកទឹកហោឆ្លងកាត់បង្កើនការប្រងប្រយ័តចំពោះហានិភ័យនៃចំនួនទឹកភ្លៀងកំហុកជាវៀងគ្រោះធណៈជាយថាហេតុណាមួយកើតឡើងបាតុភូតនេះគឺជារឿងធម្មជាតិនៅរៀងរដ្ឋລະដូវសម្បោភុះភ្លៀងសម្រាប់ស្រុកបន្ទាយស្រីដែលតែងតែរងអធិពលពីខ្យល់មូសុងវសាដោយសារតែមានស្ថានភាពភូមិសាស្ត្រជាតំបន់គងរៀប នឹងមានតៃរងទឹកភ្លៀងនៃទីជម្រ iel ភ្នំកូលេនលាតសន្ធឹងធំ হাই វេនដែលជាហេតុធ្វើឲ្យតំបន់មួយចំនួនងាយនឹងទទួលរងហានិភ័យនៃចំនួនទឹកភ្លៀងកំហុកជាពិសេសប្រសិនបើមានភ្លៀងធ្លាក់ខ្លាំងបន្តបន្តគ្នាប៉ុន្តែក៏តែងតែហូរស្រោចចុះទៅវិញដោយខ្លួនឯងយ៉ាងឆាប់រហ័សក្នុងរយៈពេលខ្លីផងដែរនៅពេលដែលភ្លៀងធោកធ្លាក់ហើយទឹកចំនួនទាំងនោះ ត្រូវបានហោចុះបន្តតែកាន់ស្ទឹងសៀមរាបតែมันមានជាប់ពាក់ពន្ធនិងអនុភាពនៃកម្លាំងបើកទាញរបាលប្រឡែកហូលនោះទីបាទអញ្ចឹងប្រិមត្តបងប្អូនគ្នាឡើយមិនដែរប្រិមត្តបាទចូលរួមបញ្ចិញមតិយោបល់បាទណាបញ្ចិញមតិយោបល់ឃើញថាលោកខំវិស្នាប្រកាសថានៅសៀមរាបគឺมันមានទឹកបានលិចទេ ឥឡូវនេះកម្ពុជាទឹកគឺជិតដល់កន្លែងដែលប្រកាសអសំណបានតទៅហើយហើយភ្លៀងនឹងក៏បាទធ្លាក់ខ្លាំងដែរបាទកាលពីល្ងាចមិញបាទនៅសៀមរាបបាទនៅសៀមរាបភ្លៀងធ្លាក់ខ្លាំងតិចបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទសូមបង្កើនការប្រុងប្រយ័ត្នផងហើយបើសិនជា admin standard លើកទៅលឺសលោះបាទត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តៃអភ័យទោសជាចុងក្រោយបាទសូមជម្រាបលា